សែនអនន្តណាស់ព្រះអើយលោកស្រីត្រីដាណានិងស្វាមីបានទៅជួបផ្ទាល់ក្មួយប្រុសម្នាក់កើតជំងឺចម្លែកហើមជើងម្ខាងឡើងធំមិនដឹងថាជាជំងឺអ្វីគួរឲ្យព្រួយបារម្ភ នៅមុននេះបន្តិចនាថ្ងៃទី5ខែកញ្ញាឆ្នាំ2020គេប្រទះឃើញលោកស្រីត្រីដាណាបានបង្ហោះវីដេអូមួយបង្ហាញពីសកម្មភាពដែលលោកស្រីនិងស្វាមីបានទៅជួបក្មេងប្រុសអាយុ8ខែម្នាក់មិនដឹងថាកើតជំងឺអ្វីទេដោយជើងរបស់គាត់មួយខាងហើមឡើងខ្លាំងខ្លាំងស្ទើរតែមិនគួរឲ្យជឿធ្វើឲ្យគ្រប់គ្នាបង្ហាញក្តីអាណិតអាសូរទៅដល់ក្មេងម្នាក់នោះ ហើយលោកស្រីក៏បានភ្ជាប់សារមួយយ៉ាងដូចនេះថាក្មេងម្នាក់ដែលកើតជំងឺហើមជើងខ្លាំងខ្ញុំបានរកឃើញហើយនៅខេត្តបាត់ដំបងគួរឲ្យអាណិតណាស់គ្នានៅតូចពេកមិនដឹងឈ្មោះយ៉ាងណាឡើយខ្ញុំគ្មានអ្វីក្រៅតែពីផ្ដាល់ថាវិការបន្តិចបន្តួចហើយបើសិនជាបងប្អូនមានចិត្តមេត្តាអាចខលទៅទំនាក់ទំនងផ្ទាល់ជាមួយនឹងម្ដាយរបស់គាត់គឺ 0987 7586 លោកស្រីបានបន្ថែមទៀតថាគួរឲ្យអាណិតណាស់នៅក្មេងសោះມັນគួរណាកើតជំងឺអញ្ចឹងទេហើមជឿងមិនអាចដារួចដោយក្មេងអត់ទេនាងខ្ញុំទើបរកឃើញគាត់នៅក្នុងស្រុកថ្មគូលខេត្តបាត់ដំបងឮម្ដាយគាត់ថាយើងទៅពេទ្យអស់ហើយទាំងគុណធៈបុប្ផានិងអង្ការគេថាគ្មានសង្ឃឹមទេតែគាត់ជាម្ដាយនៅតែស៊ូទ្រាំមើលមើលថែកូននិងបន្តយកថ្នាំឲ្យលេបមើលទៅឥឡូវរឿងស្រកបន្តិចហើយសង្ឃឹមថាដូចគេឯងវាចុះខ្ញុំជួយមួយពាន់ដុល្លារ
ចប់តែប៉ុណ្ណេះហើយអរគុណណាស់សម្រាប់អំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលបានចូលទស្សនាវីដេអូមួយនេះសូមកុំភ្លេចជួយចុច Subscribe និងចុចរូបកងកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមគោរពលា